ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណសង្គមស៊ីវិលចាត់ទុកការចោទប្រកាន់លើប្រធានអង្គការ3រូបថាគំរាមកំហែងយាយីដើម្បីបំបិទសម្លេងសង្គមស៊ីវិលមេធាវីហៅសាដិកាតុលាការកំពូលដែលច្រានចោលបណ្ដឹងឲ្យពិនិត្យករណីរំលាយគណៈបក្សសង្គ្រោះជាតិជាលើកទី2ថាជាការរំលោភរដ្ឋធម្មនុញ្ញនិងសិទ្ធិនយោបាយអគ្គលេខាធិការរដ្ឋសភាស្នើឲ្យក្រសួងមហាផ្ទៃចាត់វិធានការតំណាងរាស្ត្របក្សសង្គ្រោះជាតិដែលប្រើប្រាស់រូបសញ្ញារដ្ឋសភាតុលាការកំពូលបដិសេធសំណើសុំនៅក្រៅឃុំរបស់ជនជាតិអូស្ត្រាលីដែលសមត្ថកិច្ចចោទថាលួចយកព័ត៌មានឲ្យបរទេសរួមនឹងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃអង្គារទី30ខែមករាឆ្នាំ2018ពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងនៅក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបានមេធាវីការពារក្តីក្នុងសំណុំរឿងរំលាយគណៈបក្សសង្គ្រោះជាតិលោកផៃហេងបានហៅការចរានចោលបណ្ដឹងរបស់តុលាការកំពូលជាលើកទី2កាលពីថ្ងៃទី29ខែមករាថាជាការរំលោភរដ្ឋធម្មនុញ្ញនិងសិទ្ធិនយោបាយលោកផៃហេងយល់ថាការសម្រេចបដិសេធម្ដងហើយម្ដងទៀតបែបនេះគឺជាការសម្រេចដោយមិនឆ្លោះបញ្ចាំងតាមស្មារតីរដ្ឋធម្មនុញ្ញដែលចែងអំពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយនិងរំលោភលើសិទ្ធិរបស់បុគ្គលតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកអ៊ូចានរតកាលពីថ្ងៃទី28ខែធ្នូបានស្នើទៅតុលាការកំពូលជំនុំជម្រះឡើងវិញចំពោះការរំលាយគណៈបក្សសង្គ្រោះជាតិហើយក៏ហៅថ្នាក់ដឹកនាំគណៈបក្សប្រជាជនទាំង118នាក់ដែលត្រូវបានហាមមិនអោយធ្វើនយោបាយឲ្យចូលតតាំងក្តីនៅក្នុងតុលាការបានលោកណានិងជាទីមេត្រីអគ្គលេខាធិការរដ្ឋសភាលោកលេងពេញឡុងស្នើឲ្យលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃចាត់វិធានការចំពោះតំណាងរាជគណៈបក្សសង្គ្រោះជាតិដែលបានប្រើប្រាស់រូបសញ្ញារដ្ឋសភាលើលិខិតផ្សេងៗការស្នើសុំនេះក្រោយពេលតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងកាលពីពេលថ្មីៗនេះបានផ្ញើសាររំលែកទុកចំពោះមរណភាពលោកសៀនពេងសែអតីតរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មរៃនិងសិប្បកម្មក្នុងរបបសាធារណរដ្ឋនិងជាអ្នកជំនាញព្រំដែនដោយបានប្រើប្រាស់រូបសញ្ញារដ្ឋសភានៅក្នុងសារនោះលោកលេងពេញឡុងប្រាប់លោកសខេងតាមរយៈលិខិតចុះថ្ងៃទី30ខែមករាថាអតីតតំណាងរាជគណៈបក្សសង្គ្រោះជាតិបានបាត់បង់ទាំងស្រុងនៅសិទ្ធិបុព្វសិទ្ធិនឹងសមាជិកភាពជាសមាជិករដ្ឋសភានីតិកាលទី5ចាប់ពីថ្ងៃទី17ខែវិច្ឆិកាលោកបន្តថាអតីតតំណាងរាជគណៈបក្សសង្គ្រោះជាតិបានលួចប្រើប្រាស់នៅរូបសញ្ញារដ្ឋសភាលើលិខិតផ្សេងៗដែលរំលោភរដ្ឋធម្មនុញ្ញច្បាប់ស្តីពីលក្ខន្តិកៈតំណាងរាជបទបញ្ជាផ្ទៃក្នុងរដ្ឋសភានិងច្បាប់ជាធរមានផ្សេងៗទៀតអាស៊ីសេរីមិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រនិងលោកអេងឆៃអៀងបានទេចំពោះសំណើរបស់លោកលេងពេញឡុងនេះក៏ប៉ុន្តែសមាជិករដ្ឋសភាគណៈបកប្រឆាំងធ្លាប់ប្រកាសមិនទទួលស្គាល់ការរំលាយគណៈបកសង្គ្រោះជាតិហើយនៅតែប្រកាន់ចំហថាពួកគេនៅតែជាតំណាងរាស្ត្ររបស់ពលរដ្ឋខ្មែរដដែលបាទលោកអ្នកនាងជាទីមេត្រីក្រុមអង្គការសង្គមសិវិលអំពាវនាវឲ្យរដ្ឋាភិបាលទម្លាក់បទចោទចំពោះថ្នាក់ដឹកនាំសង្គមសិវិលដល់លេចធ្លោ3រូប2រូបរួមមានលោកប៉ាងវន្ទៀងលោកមឿនដុល្លារនិងបដិជគុណបុតបន្ទិញដែលតុលាការបានចាប់ប្រកាន់ពីបទរំលោភលើសេចក្តីទុកចិត្តក្នុងរឿងមូលនិធិសព100ថ្ងៃនៃបណ្ឌិតកែមលីអង្គការសមាគមសហគមន៍ដីធ្លីចំនួន35បានអំពាវនាវឲ្យអាជ្ញាធរកម្ពុជាបញ្ឈប់ជាបន្ទាន់នូវការធ្វើទុកបុកម្នេញមកលើសង្គមសិវិលអ្នកការពារសិទ្ធិមនុស្សនិងសកម្មជនដែលកំពុងបំពេញការងាររបស់ពួកគេដោយស្របច្បាប់សេចក្តីថ្លែងការណ៍រួមចេញផ្សាយកាលពីថ្ងៃទី30ខែមករានេះលើកឡើងថាតុលាការគ្មានភស្តុតាងដើម្បីចាប់ប្រកាន់ប្រឆាំងលោកប៉ាងវន្ទៀងប្រធានមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យស្ថាបនិកបណ្ដាញប្រសង់ឯករាជ្យដើម្បីយុត្តិធម៌សង្គមប្រជាជនបុតបន្ទិញនិងប្រធានមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកមឿនដុល្លារនោះទេប្រធានគ្រប់គ្រងការិយាល័យឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតមានទស្សនៈថាសកម្មជនទាំង3គឺជាក្រុមគោលដៅនៃការចោទប្រកាន់ដោយសារហ៊ានរិះគន់ពីភាពអសកម្មនានានៅក្នុងការអភិវឌ្ឍការដឹកនាំប្រទេសនិងភាពចន្លោះប្រហោងនៅក្នុងការគោរពសិទ្ធិមនុស្សរបស់រដ្ឋាភិបាលអ្នកនាំពាក្យនីតិស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានអះអាងថាការចោទប្រកាន់នេះគឺជាការងាររបស់តុលាការនឹងច្បាប់កាលពីថ្ងៃទី4ខែមករាព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញលោកគុជកំឡុងបានសម្រេចចោទប្រកាន់លោកប៉ាងួនទៀងបដិជនបុតបន្ទិញនិងលោកមឿនដុល្លារពីបទរំលោភទំនុកចិត្តតាមបណ្ដឹងប្រធានគណៈបកយុវជនកម្ពុជាដែលបានចោទអតីតគណៈកម្មការទាំង3រូបបានលួចបន្លំមូលនិធិក្នុងពិធីបុណ្យបលូនណេនជាទីមេត្រីតុលាការកំពូលនៅថ្ងៃនេះបានសម្រេចបដិសេធសំណើសុំនៅក្រៅឃុំរបស់បរិសុទ្ធជនជាតិអូស្ត្រាលីម្នាក់
ដែលរងការចោទប្រកាន់ពីបទប្រមូលផ្ដុំព័ត៌មានបានធ្វើឲ្យអន្តរាយដល់ការការពារជាតិលោក James Richardson ត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីថ្ងៃទី3ខែមិថុនាឆ្នាំ2017ក្រោយពេលលោកបានបង្ហោះ Drone ថតសកម្មភាពក្បួនឃោសនារបស់គណៈបកប្រឆាំងនៅមុនការបោះឆ្នោតឃុំសង្កាត់កាលពីថ្ងៃទី2ខែមិថុនានៅរាជធានីភ្នំពេញលោក James Richardson និងមេធាវីតែងតែបដិសេធនឹងការចាប់ប្រកាន់លោកពាក់ព័ន្ធទៅនឹងចារកម្មបាទកម្មការនីរោងចក្រ Sedeno Cambodia Knitting នៅស្រុកបាទីខេត្តតាកែវជាង50នាក់បានដួលសន្លប់ជាបន្តបន្ទាប់កាលពីល្ងាចថ្ងៃអង្គារនេះសមត្ថកិច្ចថាករណីដួលសន្លប់នេះអាចបណ្ដាលមកពីថ្នាំពុលបាញ់ស្រូវរបស់ប្រជាពលរដ្ឋនៅក្បែររោងចក្រនោះរោងចក្រនេះមានកម្មករកម្មការនីសរុបប្រមាណ 1,700 នាក់អញ្ញាធិការនិងក្រុមគ្រូពេទ្យបានដឹកកម្មការនីដួលសន្លប់នោះទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកស្រុកបាទីតាំងពីម៉ោងជាង3រសៀលមកម្ល៉េះបាទលោកនាងជាទីមេត្រីកាលពីចុងសប្តាហ៍កន្លងទៅនេះចលនាថ្មីមួយដែលគេដាក់ឈ្មោះថាចលនាសង្គ្រោះជាតិបានត្រូវគេបង្កើតឡើងជាផ្លូវការនៅទីក្រុងឡងប៊ីចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកនៅក្នុងថ្ងៃប្រកាសបើកចលនានេះគេក៏បានប្រកាសសមាជិកថ្នាក់ដឹកនាំនៃចលនានេះផងគឺមានលោកសំរងស៊ីជាប្រធាននៃចលនាបាទជាបន្តទៅទៀតនេះខ្ញុំនឹងមានសំណួរចម្លើយជាមួយនឹងលោកជុនច័ន្ទបុត្រតេតងទៅនឹងពិធីប្រកាសសពលភាពនៃចលនាសង្គ្រោះជាតិនេះបាទជំរាបសួរលោកជុនច័ន្ទបុត្របាទជំរាបសួរសារដាបាទលោកជុនច័ន្ទបុត្រតើមានអ្នកណាខ្លះដែលបានមកចូលរួមនៅក្នុងការប្រកាសសពលភាពនៃចលនាហ្នឹងបាទបាទការពិតមានអ្នកចូលរួមនឹងច្រើនមានច្រើនមែនទែនមានរហូតដល់តែប្រមាណ500អ្នកអង្គុយក្នុងសាលប្រជុំនឹងពេញទាំងអស់តែម្ដងហើយមានអ្នកចូលមើលនៅពីក្រៅទៀតភាគច្រើនសុទ្ធតែជាអ្នកគាំទ្រគណៈបកសង្គ្រោះជាតិមកពីរដ្ឋផ្សេងៗដូចជារដ្ឋ Minnesota រដ្ឋ Pennsylvania រដ្ឋ Washington State Massachusetts Texas North Carolina Florida Arizona Georgia ឯជាដើមគឺថាមកច្រើនណាស់ក្រៅតែពីប្រជាពលរដ្ឋខ្មែរនៅក្នុងសហរដ្ឋអាមេរិកនឹងក៏មានអ្នកគាំទ្រហោះពីចងាយមកដែរមកពីប្រទេសបារាំងមកពីកាណាដាឯជាដើមក៏ប៉ុន្តែប្រកាសណាស់ក្នុងចំណោមអ្នកដែលចូលរួមពេញសាលជាង500អ្នកនឹងភាគច្រើនគឺសុទ្ធតែម្ចាស់ផ្ទះម្ចាស់រដ្ឋនឹងតែម្ដងគឺអ្នកដែលមកពីរដ្ឋកាលីហ្វ័រញ៉ានៅសហរដ្ឋអាមេរិកនឹងតែម្ដងបាទហើយតើមានក្រុមមន្ត្រីរបស់គណៈបក្សសង្គ្រោះជាតិធំធំនឹងអ្នកណាខ្លះបានចូលរួមនៅក្នុងពេលហ្នឹងបាទអ្នកដែលមន្ត្រីគណៈបក្សសង្គ្រោះជាតិនឹងភាគច្រើនគឺសុទ្ធតែជាតំណាងគណៈបក្សសង្គ្រោះជាតិមកពីរដ្ឋផ្សេងផ្សេងក៏ប៉ុន្តែក៏មានតំណាងរាស6 7អ្នកចូលរួមដែរអ្នកខ្លះគឺបានអញ្ជើញមកដល់ផ្ទាល់ក្នុងបន្ទប់នឹងតែម្ដងអ្នកខ្លះក៏ចូលតាមប្រព័ន្ធវីដេអូ Skype អ្នកដែលមកនៅក្នុងបន្ទប់នឹងផ្ទាល់តែម្ដងមានលោកអេងឆៃអៀងដែលជាអនុប្រធានគណៈបក្សមានលោកហូវ៉ាន់មានអ្នកស្រីជូលុងស៊ូមារ៉ាដែលជាតំណាងរាស្រ្តផងដែលជាភរិយារបស់លោកសំរៀងស៊ីផងមានលោកតំណាងរាស្រ្តអនុត្រុំដួលលោកបាទច័ន្ទលោកអ៊ុចសេរីយុទ្ធហើយអ្នកស្រីមូសុខួរក៏ចូលរួមតាមប្រព័ន្ធវីដេអូ Skype ក្រៅតែពីតំណាងគណៈបក្សសង្គ្រោះជាតិមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិនឹងក៏មានតំណាងសង្គមស៊ីវិលនឹងចូលរួមដែរដូចខ្ញុំបានរៀបរាប់នៅក្នុងការផ្សាយវិទ្យុអំបញ្ញមិញនឹងលោកស៊ីភិរមដែលជាប្រធានអង្គការសិទ្ធិលំនៅឋាននឹងក៏ចូលរួមមិនត្រឹមតែចូលរួមទេលោកតែងលោកប្រកាសខ្លួនឯងថាជាអ្នកគ្រប់គ្រងអ្នកចូលរួមចលនានឹងហើយឡើងទៅគួយលើឆាកនឹងទៀតផងហើយក្រៅតែពីលោកស៊ីភិរមនឹងមានអ្នកតារាវិភាគនៅតាមបណ្ដាញសង្គម Facebook មួយចំនួននឹងមានលោកសូណារ៉ូអីជាដើមនឹងក៏ឃើញមានវត្តមាននៅក្នុងឱកាសនោះដែរបាទបាទលោកជុនច័ន្ទបុត្រតើចលនាដែលគេប្រកាសសពលភាពនៅថ្ងៃនោះតើចលនានេះមានបញ្ចេញនៅសារសំខាន់សំខាន់ណាខ្លះទេលោកអាចរៀបរាប់បន្តិចបានទេសារនឹងមានច្រើនណាស់ពីព្រោះមានទាំងអ្នកចូលរួមនឹងផ្ទាល់ផងមានទាំងអ្នកដែលបញ្ជូនសារតាមការសរសេរបញ្ជូនតាមប្រព័ន្ធសារអេឡិចត្រូនិកនឹងផងមានទាំងពីសារតាមបញ្ចូលតាមវីដេអូ Skype នឹងផងយើងឃើញមានសាររបស់មុនគេនឹងមានសាររបស់លោករីគីលោករីគីនឹងជាតំណាងរបស់គណៈបក្សសង្គ្រោះជាតិផងហើយលោកនឹងក៏ឥឡូវនេះត្រូវគេប្រកាសសុពលភាពឲ្យទៅជាអគ្គលេខាធិការនៃចលនាសង្គ្រោះជាតិផងសាររបស់លោករីគីជាសំខាន់នឹងដែលគាត់បានឡើងថ្លែងនឹងគឺថាចលនាសង្គ្រោះជាតិនេះគឺមិនប្រជែងមិនប្រឡងប្រជែងជាមួយនឹងគណៈបក្សសង្គ្រោះជាតិទេ
គឺថាហើយដែលហេតុថាចលនាសង្គ្រោះជាតិនេះមិនមែនជាចលនាមួយទៅប្រជែងជាមួយនឹងគណៈបកសង្គ្រោះជាតិអញ្ចឹងដូច្នេះចលនានេះមិននាំមុខគណៈបកសង្គ្រោះជាតិទេចលនានេះគឺនៅពីក្រោយចាំរុញសង្គ្រោះជាតិទៅវិញលោករីគៀននឹងក៏បានអំពាវនាវដែរថាសូមឲ្យលះបង់ចោលចេញនៅក្រមដែលនិយមបពួកក្រមនិយមទៅលោកកឹមសុខាយើងដឹងហើយនៅក្នុងសង្គ្រោះជាតិនឹងដែលហេតុថាសង្គ្រោះជាតិគឺជាការកើតឡើងរវាងការបូកចូលរវាងគណៈបកសិទ្ធិមនុស្សហើយនិងគណៈបកលោកសំរងស៊ីនឹងគឺជាទូទៅនឹងគឺតែងតែមានក្រមអ្នកនិយមលោកកឹមសុខាដែលជាអតីតគណៈបកសិទ្ធិមនុស្សមានក្រមនិយមលោកសំរងស៊ីដែលអតីតនៅក្រមសំរងស៊ីជាដើមលោករីគីនឹងបានអំពាវនាវថាសូមឲ្យកុំឲ្យមានការបែងចែករវាងក្រមសំរងស៊ីហើយនិងក្រមសិទ្ធិមនុស្សឥឡូវសូមស្ដាប់ភាសារបស់គាត់ផ្ទាល់បាទកុំបកមួយនិយមយើងកុំនិយាយពីរឿងពួកគេយើងនិយាយក្នុងខ្លួនយើងវិញអ្នកខ្លះទៅសំរងស៊ីនិយមគណៈបកសំរងស៊ីនិយមគណៈបកសិទ្ធិមនុស្សនិយមបាទកុំគិតអញ្ចឹងត្រូវគិតថាយើងទាំងអស់គ្នាលោកសំរងស៊ីលោកកឹមសុខានឹងគឺធ្វើដើម្បីជាតិអញ្ចឹងមេត្តាជួយគាត់ឧបត្ថម្ភគាត់ទាំងអស់គ្នាយើងទាំងអស់គ្នានោះជួយគាត់កុំគិតបបែកគ្នាឯងកុំលេងលបែងយូរដល់នឹងគេចង់ឲ្យយើងងាប់ទៀតហើយបាទនឹងឯក្រៅពីលោករីគីដែលជាអគ្គលេខាធិការថ្មីនៃចលនាសង្គ្រោះជាតិនេះលោកអេងឆៃអៀងក៏បានឡើងថ្លែងសារដែរលោកឆៃអៀងយើងដឹងឯងគាត់ជាមនុស្សចិត្តស្និទ្ធជាមួយនឹងលោកសំរងស៊ីនៅពេលដែលគាត់ឡើងមកគឺគាត់ការពារលោកសំរងស៊ីហើយគាត់ឆ្លើយបកទៅវិញចំពោះអ្នកទាំងឡាយណាដែលចោទថាលោកសំរងស៊ីធ្វើនយោបាយកំដរហ៊ុនសែននឹងខុសហើយលោកថាតាមពិតលោកសំរងស៊ីនឹងគឺថាតែងតែប្រយុទ្ធតោះតាំងជាដៃគូដែលមានកលោស្មើនឹងលោកហ៊ុនសែនជានិច្ចពីព្រោះថាលោកបានលើកឧទាហរណ៍ថាមនុស្សទាំងឡាយណាអ្នកនយោបាយទាំងឡាយណាដែលធ្លាប់ធ្វើនយោបាយជាមួយនឹងលោកហ៊ុនសែនប្រមាណឆ្នាំមុននេះឬមួយចុះចូលជាមួយហ៊ុនសែនឬមួយក៏លក់ខ្លួននៅលោកហ៊ុនសែនអ្នកខ្លះទៀតក៏ត្រូវលោកហ៊ុនសែនចាប់ដាក់គុកគឺថាមានតែលោកសំរងស៊ីទេដែលនៅតែអាចមានមុខជាង20ឆ្នាំមុននេះអាចជាដៃគូដែលធ្វើឲ្យលោកហ៊ុនសែនអាចភ័យបានឥឡូវនេះខ្ញុំក៏មានសម្លេងខ្លះរបស់លោកអៀងអេងឆៃអៀងដែរសូមអញ្ជើញទស្សនាហើយនឹងស្ដាប់ប្រសាសន៍របស់លោកតែម្ដងបាទអ្នកនយោបាយជើងចាស់ជើងថ្មីមួយចំនួនស្ទើរតែទាំងអស់លោកហ៊ុនសែនចាប់ដាក់កត្រទាំងអស់អ្នកខ្លះចុះចាញ់អ្នកខ្លះចុះចូលអ្នកខ្លះទៅទេណែនៅសល់អ្នកណាគេសល់សំរងស៊ីជាអ្នកនាំមុខនៅលើប្រទេសកម្ពុជារួមជាមួយកម្ពុជាសំរងស៊ីរួមជាមួយកម្ពុជាធ្វើឲ្យលោកខុនសែនដេកលោកអត់លោករលងាយចុងក្រោយបខំចិត្តចាត់កម្ពុជាដាក់គុករំលាយគណៈបកសង្គ្រោះជាតិអត់ឲ្យសំរងស៊ីចូលស្រុកតែមិនគេថាសំរងស៊ីធ្វើនយោបាយកម្ដរហ៊ុនសែនបើសិនយើងបើសំរងស៊ីធ្វើនយោបាយកម្ដរហ៊ុនសែនហ៊ុនសែនឲ្យសំរងស៊ីចូលក្នុងស្រុកហើយមិនបដិងសំរងស៊ីមកកំណត់នៅលើតុលាការនឹងបើកឹមសុខាធ្វើនយោបាយរបស់ហ៊ុនសែនហ៊ុនសែនអត់ចាប់កឹមសុខាដាក់គុកទេចឹងសូមបងប្អូនឈាមចំណុចទាំងអស់នេះយើងត្រូវតែនិយាយការពិតខ្ញុំឃើញហើយអ្នកថ្មីថ្មីខ្លះយកអារម្មណ៍មកប្រើអត់ព្រមគិតអត់ព្រមថាធ្វើអីដើម្បីឲ្យឈ្នះហ៊ុនសែនគឺមកចង់ឈ្នះសំរងស៊ីមកចង់ឈ្នះកឹមសុខាមកចង់ឈ្នះគ្នាឯងចឹងថ្ងៃនេះសូមផ្ញើសារទៅបងប្អូនទាំងអស់នឹងឲ្យយល់ឡើងប្រឹងប្រែងឡើងគឺគោលដៅរបស់យើងឲ្យបានគណៈបកសង្គ្រោះជាតិចូលរួមការបោះឆ្នោតឲ្យមានការបោះលែងលោកប្រធានគណៈសខាដើម្បីឲ្យលោកមកដឹកនាំគណៈបកសង្គ្រោះជាតិយើងវិញបងប្អូនឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌ឲ្យមានការដោះលែងអ្នកតោមនសិការឲ្យទម្លាក់ចោលការចាប់ប្រកាន់ទៅលើអ្នកនយោបាយឲ្យប្រព័ន្ធផ្សព្វផ្សាយឯករាជ្យអាចធ្វើសកម្មភាពបានដូចដើមឲ្យអង្គការសង្គមស៊ីវិលអាចធ្វើកិច្ចការសង្គមបានដោយសេរីនិងហើយជាគោលបំណងរបស់យើងទាំងអស់គ្នា
បាទលោកសារដាក្រៅតែពីឡើងថ្លៃសារនេះលោកអេងឆៃអៀងនឹងក៏បានបញ្ជាក់ច្បាស់ណាស់ថាចលនាសង្គ្រោះជាតិនឹងគឺជាស្មារតីទេមិនមានអង្គការចាត់តាំងមិនមានតំណាងនៅក្នុងប្រទេសកម្ពុជាទេហើយក៏មិនមានទីស្នាក់ការនៅក្នុងប្រទេសដែរក្រៅតែមិនមានទីស្នាក់ការមិនមានតំណាងអីក៏ដោយហើយក៏មិនមានលើកផ្លាកសញ្ញាសម្គាល់អីសម្រាប់ចលនានេះដែរបាទនិយាយពីផ្លាកសញ្ញាសម្គាល់ហ្នឹងឃើញថាចលនាសង្គ្រោះជាតិថ្មីរបស់លោកសំរងស៊ីដែលទៅបង្កើតហ្នឹងឃើញមាននិមិត្តសញ្ញា logo របស់គេដែរតើលោកអាចរៀបរាប់បន្តិចបានទេអំពីនិមិត្តសញ្ញាហ្នឹងមានន័យអីខ្លះទៅបាទបាទបាទយើងឃើញហើយនិមិត្តសញ្ញាហ្នឹងគឺវាមានរង្វង់មូលមួយហើយរង្វង់មូលហ្នឹងក្នុងរង្វង់មូលហ្នឹងមានភូគោលមួយហើយនៅក្នុងភូគោលហ្នឹងទៀតមានផែនទីប្រទេសកម្ពុជានៅកណ្ដាលហើយនៅពីក្រោមភូគោលដែលមានផែនទីកម្ពុជានៅកណ្ដាលហ្នឹងគេមានឃើញរូបដៃត្រូអីដៃ3 4នៃត្រូផងហើយនៅក្រោមដៃហ្នឹងឃើញមានមនុស្សលើកទង់ជាតិខ្មែរនឹង2ហើយនៅជុំវិញរង្វង់ហ្នឹងបានគេដាក់អក្សរទាំងខ្មែរទាំងអង់គ្លេសដែលមានន័យថាចលនាសង្គ្រោះជាតិជាភាសាខ្មែរនៅពីលើហើយនឹងពីក្រោមតាក់ថាCambodia National Rescue Movement CNRM បាទបាទលោកជុនច័ន្ទបុតនៅក្នុងការប្រកាសចលនាថ្មីនេះតើលោកសំរងស៊ីបានផ្ដាំផ្ញើសារអីខ្លះដែរលោកបានចាំខ្លះទេបាទបាទលោកសំរងស៊ីមានប្រសាសន៍ថាបន្ទាប់ពីគេប្រគល់តួនាទីប្រកាសប្រគល់សុពលភាពថាលោកជាប្រធានចលនានេះលោកឡើងថាសូមឲ្យចូលរួមលោកអំពីវនីឲ្យមនុស្សម្នានឹងចូលរួមជាមួយនឹងចលនាសង្គ្រោះជាតិនឹងមិនមែនតែសមាជិកនៃអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនឹងទេលោកថាអ្នកណាក៏ដោយឲ្យតែស្រឡាញ់ប្រជាធិបតេយ្យអ្នកណាក៏ដោយដែលមិនចង់ឃើញជាតិរលាយអ្នកនងឯងអាចចូលរួមជាមួយនឹងចលនាសង្គ្រោះជាតិបានហើយលោកក៏បានជម្រាបថាចូលជាសមាជិកសង្គ្រោះជាតិនឹងមិនមែនមានសមាជិកចលនាសង្គ្រោះទៀតមិនបាច់ប្រកាសថាខ្លួនជាសមាជិកទេដោយលោកឯងឆៃអៀងបានលើកអញ្ចឹងគឺថាសង្គ្រោះចលនាសង្គ្រោះជាតិនេះគឺជាស្មារតីទេគ្រាន់តែគ្រប់គ្រងនៅក្នុងបេះដូងទៅបានហើយមិនបាច់បងលុយទេហើយការដែលគេប្រកាសថាមានអ្នកដឹកនាំអីហ្នឹងគ្រាន់តែជានិមិត្តរូបទេសារៈសំខាន់គឺថាធ្វើយ៉ាងណាឲ្យតែស្រឡាញ់ប្រជាធិបតេយ្យឲ្យទៅចូលរួមដើម្បីជំរុញឲ្យមានការដោះលែងលោកកឹមសុខាជំរុញឲ្យមានការគោរពសិទ្ធិសេរីភាពនៅប្រទេសកម្ពុជាហើយជំរុញយ៉ាងណាធ្វើឲ្យសង្គ្រោះជាតិនឹងគណៈបកសង្គ្រោះជាតិនឹងមានសិទ្ធិពេញលិញដើម្បីចូលរួមក្នុងការបោះឆ្នោតនឹងឡើងវិញក្រៅពីនេះលោកសំរងស៊ីក៏បានប្រកាសអំពីគោលការណ៍5ចំណុចរបស់ចលនាសង្គ្រោះជាតិដែលខ្ញុំបាទនឹងចាក់ផ្សាយជូនលោកអ្នកនាងបីទស្សនាហើយនឹងស្ដាប់ដូចតទៅនេះបាទការងារទី1គឺជាការងារផ្លូវនយោបាយការងារផ្លូវទូតការងារលើឆាកអន្តរជាតិការងារទី2គឺការងារក្នុងវិស័យសេដ្ឋកិច្ចក្នុងវិស័យហិរញ្ញវត្ថុក្នុងវិស័យពាណិជ្ជកម្មគឺការងារទាក់ទងទៅនឹងអ្នករកស៊ីនិយាយចំទៅអ្នកដែលធ្វើឲ្យអាចធ្វើឲ្យសេដ្ឋកិច្ចពិវត្តយ៉ាងម៉េចដើម្បីឲ្យមានឥទ្ធិពលលើឆាកនយោបាយត្រូវតែមានឥទ្ធិពលផ្នែកសេដ្ឋកិច្ចការងារទី3គឺការងារបំផុសបំផុលប្រជារាស្ត្រខ្មែរគ្រប់មជ្ឈដ្ឋានឲ្យលើកឈរពីព្រោះយើងបានសម្រេចថាយើងទាំងអស់គ្នាមិនអាចទៅអោបដៃបានទេពេលដែលគេកំពុងតែសម្លាប់ជាតិយើងពេលដែលហ៊ុនសែនកំពុងតែលក់ប្រទេសកម្ពុជាជាផ្ទាំងជាផ្ទាំងគឺត្រូវតែមានបាតុកម្មដោយសន្តិវិធីបាតុកម្មអហិង្សាពីគ្រប់មជ្ឈដ្ឋានជាបរិបទទាំងអស់ត្រូវតែមានកោតកម្មពីកម្មកដើម្បីកម្មកទៀងទាអបានឡើងប្រខែឲ្យមានភាពថ្លៃថ្នូរឲ្យមានសិទ្ធិសេរីភាពសហជីពអាចដំណើរការបានសេរីភាពកម្មករគឺជាសេរីភាពប្រជារាស្ត្រខ្មែរទាំងមូលប្រជារាស្ត្រសេរីភាពប្រជារាស្ត្រខ្មែរទាំងមូលគឺជាសេរីភាពកម្មករដូចជាកម្លាំងប្រជាប្រដ្ឋគ្រប់អាចឋាននិងងើបឈរតបាដោយសន្តិវិធីការងារទី4គឺការងារទាក់ទងទៅនឹងកងកម្លាំងប្រដាប់អាវុធយើងអត់មានកងកម្លាំងប្រដាប់អាវុធទេហើយយើង
ប្រឆាំងអំពើហិង្សាតែឆាប់យើងមិនត្រង់តែជាចលនាអហិង្សាទេតែយើងជាចលនាប្រឆាំងអំពើហិង្សាតាមគ្រប់រូបភាពទាំងអស់ដូច្នេះយើងនឹងអព្យាវាកកុំឲ្យកងកម្លាំងសម្រាប់អពុកបាញ់ប្រហារបាញ់សម្លាប់ប្រជាពលរដ្ឋស្លូតត្រង់ដែលទាមទារសិទ្ធិសេរីភាពទាមទារយុត្តិធម៌ដោយសន្តិវិធីការងារទី5គឺចលនាក្នុងជួរគណៈបកការអំណាចសភាហើយពេលនេះខ្ញុំអាចប្រកាសឲ្យអំពាវនាវឲ្យបងប្អូនយើងនៅក្នុងជួរគណៈបកប្រជាជនថាកុំតាមហ៊ុនសែនទៀតកុំស្លាប់ដោយសារហ៊ុនសែនកុំស្លាប់ជំនួសហ៊ុនសែនមកចាប់ដៃជាមួយខ្មែរអ្នកស្នេហាជាតិទៅបងប្អូនអើយតសារប្រទេសជាតិជាមួយគ្នាបាទលោកសារដាខ្ញុំគ្រាន់តែចង់សង្ខេបឡើងវិញគោលការណ៍5ចំណុចដែលលោកសំរងស៊ីបានលើកឡើងនេះពីព្រោះថាសំឡេងហ្នឹងដូចជាមិនសូវឮច្បាស់ទី1ហ្នឹងគឺថាចលនាហ្នឹងគឺធ្វើការងារនយោបាយការងារការទូតជំរុញឲ្យអន្តរជាតិហ្នឹងដាក់គំនាបជំរុញឲ្យក្រុមហ៊ុនអន្តរជាតិទាំងឡាយណាហ្នឹងភ្ជាប់លក្ខខណ្ឌទៅនឹងការគោរពសិទ្ធិមនុស្សការស្ដារឡើងវិញលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាទី2ហ្នឹងគឺជាចលនាការងារសេដ្ឋកិច្ចគឺថាគាត់នឹងធ្វើចលនាជាមួយនឹងអ្នករកស៊ីអ្នកបណ្ដាក់ទុនឯជាដើមទី3នឹងគឺជាការបំផុសបំផុលពលរដ្ឋកម្មករឲ្យធ្វើបាតកម្មកុតកម្មអហិង្សាហើយទី4គឺធ្វើចលនាជាមួយកងកម្លាំងប្រដាប់អាវុធកុំឲ្យស្ដាប់បញ្ជាមេរបស់ខ្លួនពីព្រោះថាមេនឹងលោកសំរងស៊ីហៅពេញពេញមាត់ថាជាជួនផ្ដាច់ការនឹងលោកថាបើសិនជាតែហ៊ានឬមួយកងកម្លាំងប្រដាប់អាវុធទៅសម្លាប់ប្រជាពលរដ្ឋតាមបញ្ជារបស់មេដែលលោកសំរងស៊ីហៅតែជួនផ្ដាច់ការនឹងពេលនោះឯងគឺថាលោកបញ្ជាក់ច្បាស់ថាពេលនោះឯងបើសិនជាតែហ៊ានទៅបាញ់ប្រជាពលរដ្ឋនឹងពេលនឹងគឺពលរដ្ឋកម្មករនឹងក៏មិនហ៊ានឡើងធ្វើបាតកម្មឡើងធ្វើកុតកម្មដែរហើយទី5នឹងគឺមិនដឹងថាលោកសំរងស៊ីនឹងធ្វើយ៉ាងណាមានអីនៅពីក្រោយឆាកមានសញ្ញាអីបែបណាពីក្រោយឆាកទេលោកបាននិយាយថាទីចាប់គោលការណ៍ទី5របស់គាត់ផែនការទី5របស់គាត់នឹងគឺចលនាយ៉ាងណាក្នុងជួរគណៈបកប្រជាជនកម្ពុជានឹងគឺថាឲ្យមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជានឹងចូលរួមជាមួយចលនាសង្គ្រោះជាតិនៅក្នុងបេះដូងរបស់គេដើម្បីប្រឆាំងនឹងការដឹកនាំរបស់លោកហ៊ុនសែនដែលលោកសំរៀងស៊ីថាមិនត្រឹមតែធ្វើឲ្យខូចប្រយោជន៍ជាតិធ្វើឲ្យខូចប្រយោជន៍ប្រជាពលរដ្ឋទេគឺធ្វើឲ្យខូចប្រយោជន៍មន្ត្រីរបស់គណៈបកប្រជាជនកម្ពុជានៅក្នុងជួរគណៈបកប្រជាជនកម្ពុជានឹងតែម្ដងខូចប្រយោជន៍នឹងខូចប្រយោជន៍យ៉ាងម៉េចទៅលោកជួនច័ន្ទវត្តអាចប្រាប់ខ្លះបានទេបាទណែលោកសំរងស៊ីបានលើកចំណុច2 3ដែលថាលោកហ៊ុនសែននឹងរាល់ថ្ងៃនឹងដែលថាមិនធ្វើឲ្យតែខូចប្រយោជន៍តែប្រជាពលរដ្ឋខូចប្រយោជន៍ជាតិខូចប្រយោជន៍ដល់មន្ត្រីរបស់ខ្លួននឹងលោកបានលើកឧទាហរណ៍ថាមានមន្ត្រីកូនចៅរបស់មន្ត្រីគណៈបកប្រជាជនច្រើនណាស់ដែលមករកស៊ីដែលមកបណ្ដាក់ទុនអីនៅស្រុកអាមេរិកអីចឹងណាហើយបើសិនជាលោកហ៊ុនសែននៅតែធ្វើទុកបុកម្នេញនៅតែគំរាមកំហែងគណៈបកប្រឆាំងគំរាមកំហែងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យគំរាមកំហែងពលរដ្ឋទេសហរដ្ឋអាមេរិកគេប្រកាសហើយថាគេនឹងមិនផ្ដាល់ទិដ្ឋាការឲ្យអ្នកណាដែលចូលរួមបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដូច្នេះវាប៉ះពាល់ដល់មន្ត្រីរបស់គណៈបកប្រជាជនកម្ពុជានៅពេលនោះពួកគាត់មិនត្រូវខាតប្រយោជន៍ពួកគាត់មិនលែងអាចមកលេងកូនលេងចៅកូនកាទៅចៅកើទៅឬមួយក៏ចង់មកមើលប្របាក់មើល business របស់ខ្លួនអាមេរិកឈឺទៅប្តីទៅអ្នកនាំពាក្យនៅស្រុកខ្មែរនៅទៅប្រពន្ធឈឺទៅទីផុតមកមើលប្រពន្ធយ៉ាងមិនកើតឧទាហរណ៍ទេណាបាទអានេះដែលគាត់បានដឹងពីមជីអីហ្នឹងមកហើយគាត់បានមានប្រសាសន៍អញ្ចឹងថាសូមឲ្យពួកអស់នោះឯងគឺថាឲ្យចូលរួមនៅក្នុងដួងចិត្តមកដើម្បីចូលរួមជាមួយចលនាសង្គ្រោះជាតិទៅលោកក៏លើកឧទាហរណ៍ចំពោះការអនាគតទៅអាចនឹងបង្កកទ្រព្យសម្បត្តិដល់ពួកមន្ត្រីគណៈបកប្រជាជនកម្ពុជាឯដែរដែលធ្វើឲ្យពួកគាត់នឹងអាចខាតប្រយោជន៍បាទបាទលោកជុនច័ន្ទបុត្រពាក់ព័ន្ធទៅនឹងការលើកឡើងរបស់លោកសំរងស៊ីនេះដែរលោកខ្ញុំបានឃើញនៅគេថាសេចក្តីថ្លែងការណ៍របស់លោកសំរងស៊ីដែរបានលើកឡើងអំពីលោកណេតសាវឿនដែលជាអគ្គស្នងការនគរបាលជាតិហើយនិងភរិយារបស់លោកនោះបានទិញសញ្ជាតិពីប្រទេសផ្សេងដើម្បីទៅរស់នៅតើបញ្ហានេះលោកបានដឹងព័ត៌មានបន្ថែមទៅលើ
ការទទួលបានសេចក្តីរបស់លោកនេតសាវឿននឹងដែរទេបាទយើងបានឃើញសារលេខធ្លាយតាមពិតអ្នកយកព័ត៌មានអីមួយចំនួនហ្នឹងគឺថាមានសារលេខធ្លាយមកប្រមាណខែមុនហ្នឹងយើងឃើញមានទាំងគេថតរូបវីសាថតរូបប៉ាសពតនៃមន្ត្រីជាន់ខ្ពស់មួយចំនួនមិនមែនត្រឹមតែលោកនេតសាវឿនទេមានមួយចំនួនទៀតផងដែលមានលុយយកទៅប្រដាក់ទុននៅបរទេសទៅហើយនៅពេលដែលយើងមានលុយប្រដាក់ទុនក្នុងចំនួនណាមួយនោះម្ចាស់ប្រទេសហ្នឹងក៏គេប្រគល់សេចក្តីឲ្យប្រគល់សិទ្ធិឲ្យចេញចូលឲ្យទៅតាំងលំនៅនៅប្រទេសនោះអាចចំណុចនឹងក៏លោកសំរងស៊ីបានលើកឡើងពីថ្ងៃអាទិត្យដែរត្រង់ថានេះគឺជាសញ្ញាមួយនៃការដែលមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជាចាប់ផ្ដើមបដិសេធខ្លួនបដាបដាដើម្បីរកច្រកចេញបដាបដាទៅក្រៅប្រទេសបាទបាទលោកជិនច័ន្ទបតពាក់ព័ន្ធទៅនឹងការប្រកាសចលនាថ្មីនេះឃើញថាមានភាពជំរងចម្រាស់ខ្លាំងណាស់រវាងអ្នកគាំទ្រលោកកឹមសុខានិយមលោកសំរងស៊ីនិយមពេញបណ្ដាញសង្គម Facebook តែម្ដងហើយតើលោកសំរងស៊ីដែលជាមេដឹកនាំចលនាថ្មីហ្នឹងមានយុទ្ធសាស្ត្រឬក៏យន្តការអីដែរក្នុងការបង្រួបបង្រួមរវាងលោកកឹមសុខានិយមហើយនិងលោកសំរងស៊ីនិយមហ្នឹងខណៈដូចថាក្រមមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកណ្ដាលអំណាចហ្នឹងកំពុងតែឈោអោបដៃមើលគណៈបកទាំងពីរឬក៏ក្រមគ្រប់គ្រងទាំងពីរហ្នឹងក៏កំពុងឆ្លោះគ្នាហ្នឹងបាទខ្ញុំបានសួរទាំងលោកសំរងស៊ីផ្ទាល់ទាំងលោកអេងឆៃអៀងទាំងអ្នកស្រីមូសុខួយដែរថាតើពួកគាត់មានវិធានការយ៉ាងណាអ្វីដែលពួកគាត់ឆ្លើយមកថាសកម្មភាពហ្នឹងវាអាចបង្ហាញទៅថ្ងៃមុខទៅណាអ្វីដែលពួកគេខ្លាចហ្នឹងគឺពួកគេខ្លាចក្រៃលោលោកសំរងស៊ីទៅប្រជែងជាមួយនឹងលោកកឹមសុខាដែលកំពុងទៅជាប់ពន្ធនាគារហើយទីបំផុតទៅហ្នឹងក៏ធ្វើជាគណៈបកទៅដើម្បីចូលរួមការបោះឆ្នោតបំភ្លេចគណៈបកសង្គ្រោះជាតិអីជាដើមហើយលោកទាំងអស់នឹងតែងតែបញ្ជាក់ឲ្យជាពិសេសសារសំខាន់សំខាន់នៅក្នុងនឹងតាំងពីលោករីគាតាំងពីលោកសំរងស៊ីតាំងពីលោកអេងចៃអៀងអីជាដើមអ្វីដែលគាត់ធ្វើគាត់ថានឹងធ្វើគ្រប់សពបែបយ៉ាងទាំងអស់ដើម្បីបង្ហាញឲ្យដឹងថាគណៈបកសង្គ្រោះជាតិនៅតែជាគណៈបកតែមួយនៅក្នុងបេះដូងពួកគាត់ដដែលអ្វីដែលបង្កើតចលនាសង្គ្រោះជាតិនេះគ្រាន់តែដើម្បីជួយទៅដល់គណៈបកសង្គ្រោះជាតិហើយនឹងមិនចូលរួមក្នុងការបោះឆ្នោតហើយបន្តិចម្ដងបន្តិចម្ដងពួកគាត់សង្ឃឹមថានៅពេលដែលសកម្មភាពពួកគាត់ធ្វើបែបនឹងអញ្ចឹងទៅអ្នកដែលមានសិពិចសិពិលនឹងអាចចូលរួមវិញនៅថ្ងៃខាងមុខបាទសំណួរចុងក្រោយរបស់ខ្ញុំគឺថាតើកម្មវិធីនៃការប្រកាសចលនាសង្គ្រោះជាតិកាលពីពេលនោះបានធ្វើនៅគេហៅថាសំណួរចម្លើយអីដែរទេបាទដោយអ្នកកសែតឬក៏ដោយមិនឃើញមានឲ្យមានកម្មវិធីសំណួរចម្លើយអីទេពីព្រោះប្រហែលជាមកពីយុបពេកពីព្រោះបន្ទាប់ពីការប្រកាសសពលភាពប្រកបពីអីហើយនឹងមានមនុស្សហៅចូលនឹងមកច្រើនណាស់ហៅចូលតាមប្រព័ន្ធវីដេអូ Skype មានអានសារអ្នកគ្រប់គ្រងអីច្រើនអញ្ចឹងទៅវាយុបពេកទៅក៏ប៉ុន្តែលោកសារដាបើសិនជាលោកដែលនាងចង់មានសំណួរឬចម្ងល់អីទាំងឡាយណាតាក់ទងទៅនឹងការបង្កើតចលនាសង្គ្រោះជាតិនេះស្អែកនេះយើងនឹងមានការចូលរួមដោយផ្ទាល់ពីលោកសំរងស៊ីពីប្រទេសបារាំងតាមប្រព័ន្ធវីដេអូ Skypeដើម្បីឆ្លើយនៅសំណួររបស់លោកអ្នកនាងប្រជាពលរដ្ឋខ្មែរទាំងឡាយណាដែលចង់ដឹងចង់យល់បន្ថែមអំពីចលនាសង្គ្រោះជាតិនេះហើយសង្ឃឹមថាលោកអ្នកនាងនឹងរងចាំទស្សនាការផ្សាយរបស់យើងនៅវិលស័យនេះបាទសូមអរគុណច្រើនលោកជុនច័ន្ទបាទអរគុណជម្រាបលាបាទលោកអ្នកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមជូនពរលោកអ្នកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា